សង្ខេបរឿងព្រេងដែលតាក់ទងទៅនឹងរឿងក្រុងឧដុង្គនៅខេត្តកំពង់ស្ពឺទីក្រុងឧដុង្គចាប់ផ្ដើមសាងសង់ឡើងនៅក្នុងសតវត្សរ៍ទី17នៃគ្រិស្តសករាជក្នុងរជ្ជកាលព្រះបាទសម្ដេចព្រះជ័យសិទ្ធាទី2ដោយដែលមានចែងនៅក្នុងព្រះរាជវង្សាវតារប្រទេសកម្ពុជាតទៅនេះនៅក្នុងពុទ្ធសករាជ2164គ្រិស្តសករាជ1660ព្រះបាទសម្ដេចព្រះជ័យសិទ្ធាជាម្ចាស់ជីវិតលើត្បូងស្ដេចគង់នៅព្រះរាជវាំងល្វាអែមសិភៅពង្សាវតារនៃប្រទេសកម្ពុជារបស់ក្រសួងសុខាធិការបោះពុម្ពផ្សាយនៅក្នុងឆ្នាំ1952ទំព័រ55ដាក់វងក្រចកថាស្រុកល្វាអែមទ្រង់នាំព្រះអគ្គមហេសីព្រះស្នំក្រមការសេនាបតីនិងនិមឺនសពមុខមន្ត្រីខ្ញុំរាជការទាំងពួងចុះព្រះទីនាំងនាវាស្ដេចជាងទៅប្រពាតនៅតំបន់អូក្រមលាយក្នុងខេត្តសំរោងទងទ្រង់ប្រថាប់នៅព្រះពន្លាជាយូរថ្ងៃរួចស្ដេចជាងទៅក្រសាលនៅទីតដងយាយជ័យទ្រង់តតឃើញទីទួលមួយនៅតំបន់ស្រះកែវជាទីមានទេសភាពល្អក៏ទ្រង់ចាប់ព្រះរាជហឫទ័យហើយទ្រង់មានព្រះតម្រិះនិងមន្ត្រីខ្ញុំរាជការទាំងពួងមានហោរាធិបតីជាដើមថាយើងចង់សាងសង់ព្រះរាជវាំងគង់នៅទីនេះតើអស់លោកអ្នកទាំងពួងយល់ដូចម្ដេចអុកញ៉ាហោរាធិបតីគុនគូពិនិត្យមើលទីដីនោះដោយក្បួនហោរាសាស្ត្រហើយក្រាបទូលថាទីនេះជាទីជ័យភូមិសាស្ត្រល្អណាស់ត្រូវតាមក្បួនទីថានឹងមានវាធិតបដិជ្ជៈឈ្នះអស់មាសត្រូវទាំង8ទិសព្រះរាជាទ្រង់ជ្រាបដូច្នេះទ្រង់ចាត់ឲ្យអុកញ៉ាក្លាហោមកៅឲ្យជានាយកចាត់ការកសាងព្រះរាជវាំងនៅតំបន់ស្រះកៅនោះទ្រង់ហត់ហើយក៏ស្ដេចត្រឡប់មកព្រះរាជវាំងលីអែលវីអែមវិញលំដាប់ពីនោះមកអុកញ៉ាក្រឡាហោមកែវក៏បង្គាប់ទៅចវាយស្រុកឲ្យកេងបណ្ណារិះកាប់ដើមឈើមកធ្វើជាព្រះរាជវាំងតាមព្រះរាជបញ្ញាលួចប្រមូលគ្រឿងសម្ភារៈបានសពគ្រប់ហើយអុកញ៉ាក្រឡាហោមកែវបង្គាប់មេការឲ្យចាប់ផ្ដើមចាត់ការលើកដីធ្វើជាបន្ទាយយាមល្បាតជុំវិញសង់ជាព្រះរាជវាំងព្រះរាជមន្ទីរព្រះរាជដំណាក់តូចដំណាក់ធំនិងចុងព្រះរាជវាំងប្រមាណ10ខែទើបរួចស្រេចហើយយកសេចក្តីក្រាបបង្គំទូលសូមទ្រង់ជ្រាបសពប្រការលុះទ្រង់ជ្រាបហើយព្រះបាទសម្ដេចជ័យសិទ្ធាជាម្ចាស់ជីវលិទ្ធបងស្ដេចចាក់ចេញពីព្រះបរមរាជវាំងល្វាអែមទ្រង់ឡើងទៅគង់ព្រះទីនាំងនាវាធ្វើព្រះរាជដំណើរតាមទន្លេសាបមួយអន្លើដោយព្រះរាជអគ្គមហេសីព្រះស្នំក្រមការព្រះរាជវង្សានុវង្សសេនាធិបតីនិមឺនសពមុខមន្ត្រីខ្ញុំរាជការគ្រប់ក្រុមរាជាបរិវារដល់កំពង់តដងយាជ័យប្រថាប់នៅទីនោះ3រាត្រីទ្រង់ព្រះរាជបញ្ញត្តិឲ្យហៅទីនោះថាកំពង់លួងហើយទ្រង់ព្រះរាជបញ្ជាភ្នាក់ងារមុខក្រសួងឲ្យរៀបចំធ្វើព្រះរាជពិធីឡើងព្រះរាជវាំងថ្មីនិមន្តព្រះរាជាគណៈចម្រើនព្រះបរិត្ត3ថ្ងៃចូលព្រះរាជពិធីនៅថ្ងៃទី5កើតខែប្រគុណឆ្នាំបកទស្សៈពុទ្ធសករាជ2164គ្រិស្តសករាជ1620ហើយព្រះរាជវង្សានុវង្សព្រះអគ្គមហេសីព្រះស្នំក្រមការសេនាបតីមន្ត្រីខ្ញុំរាជការជាបរិវារហែស្ដេចឡើងកំពង់លួងចូលទៅគង់ព្រះរាជវាំងថ្មីរួចទ្រង់ឲ្យរៀបចំធ្វើព្រះរាជពិធីសម្ពោធព្រះនគរ3ថ្ងៃហើយមានលបែងមហោស្រពគ្រប់បែបជាអឡារឹកអធិកអធមក្រៃពេកទើបទ្រង់តាំងព្រះនាមនគរទីក្រុងថ្មីនោះថាព្រះបរមរាជវាំងមហានគរឧដុង្គមានជ័យបរិយរំឧត្តមរាជនិវេសស្ថាន
ដែលហៅខ្លីថាក្រុងឧដុង្គមានជ័យបាទនេះតទៅទៅនឹងរឿងក្រុងឧដុង្គមានជ័យដែលខ្ញុំក្រោយសង្ខេបជម្រាបជូនទៅដល់បងប្អូនជាបើនិយាយទៅរឿងនេះវែងបាទនេះក្រោយជាសង្ខេបទេតទៅទៅនឹងរឿងឧដុង្គនៅខេត្តកំពង់ស្ពឺ